ស្វាគមន៍មកកាន់វីដេអូឃ្លីបមួយនេះថ្ងៃនេះយើងនឹងសិក្សាបន្តទៀតទៅលើនឹងតកតងជាមួយនឹងadjective ប៉ុន្តែថ្ងៃនេះយើងដោតទៅលើ adjective មួយដែលមានលក្ខណៈគេហៅថាខុសប្លែកពីសពម្ដង adjective នេះគឺគេឲ្យឈ្មោះថា two or more syllable adjectives គឺជាប្រភេទគុណនាមដែលមានពីរព្យាង្គឬក៏ច្រើនព្យាង្គណាបាទ syllable នេះព្យាង្គហើយ more ច្រើនណា two ពីរអញ្ចឹងបើសិនជា adjectives វាមានច្រើនព្យាង្គយល់ថាចាប់ពី2ឡើងទៅអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ពួកគេនៅក្នុងទម្រង់មួយថា comparative ឬក៏ superlative តើយើងទៅធ្វើយ៉ាងណាណាបាទអញ្ចឹងលោកគ្រូលើកឧទាហរណ៍ចំនួន5មកបង្ហាញបងប្អូនគ្នាធ្វើជាគំរូសម្រាប់ការសិក្សាទៅលើមេរៀននេះណាអញ្ចឹងទីក្នុងទម្រង់ comparative គឺចំពោះ adjective ដែលចាប់ពី2ព្យាង្គឡើងទៅបងប្អូនគ្នាឬក៏អ្នកសិក្សាទាំងអស់គ្នាយើងត្រូវយកពាក្យ more មកប្រើប្រាស់ណាបាទគឺយើងដាក់ពាក្យ more នៅពីមុខ adjective តែម្ដងណាបាទយើងប្រើពាក្យ more យើងឃើញអស់គ្នាគឺ more handsome បាទដូចជា adjective handsome ទៅជា more handsome ហ្នឹងកំពុះកម្រង comparative យើងឃើញមានពាក្យ more ចំណែកឯនៅក្នុងទម្រង់ superlative ដែលជាកម្រិតដាច់ខាតទីធៀបដាច់ខាតហ្នឹងគឺ complete ណាហើយនៅក្នុងហ្នឹងគឺគេប្រើជាមួយនឹង most បាទយើងដាក់ ហើយដាក់ពាក្យ most នៅពីមុខ adjective ហ្នឹងណាអាហ្នឹងគឺខុសអំពី adjective ដែលបញ្ចប់ដោយ y ឬក៏ one syllable adjective ណាដែលយើងបន្ថែម er នៅក្នុង comparative est នៅក្នុង superlative ប៉ុន្តែចំពោះ adjective ដែលចាប់ពី2ព្យាង្គឡើងទៅនេះគឺយើងប្រើពាក្យ more ណាហើយនឹង most អូខេអញ្ចឹងយើងមើល adjective handsome more handsome the most handsome មាន handsome មកដល់សង្ហាណាបាទសង្ហាជាងសង្ហាបំផុត beautiful បាទ more beautiful the most beautiful មានតែស្អាតជាងស្អាតបំផុត boring ណា more boring the most boring boring ធុញទ្រាន់ណាធុញទ្រាន់ជាងធុញទ្រាន់បំផុតគេ modern more modern the most modern បាទ modern នេះទំនើបបាទទំនើបជាងទំនើបបំផុត polite more polite the most polite អូខេ polite នេះគឺគួរសមឬក៏សុភាពណាសុភាពបាទគួរសមជាងគួរសមបំផុតបាទនេះគឺជារូបមន្តណាគឺយើងថែម more ឬក៏ most នៅក្នុងទៅលើ comparative និង superlative អូខេអញ្ចឹងសូមយើងមើលពួកគេការប្រើប្រាស់របស់ពួកគេនៅក្នុងជា sentence វិញជាប្រយោគវិញតើគេប្រើប្រាស់យ៉ាងណាណាឧទាហរណ៍ទី1 My mom is more beautiful than yours គេនៅក្នុង comparative គឺតែងតែមានពាក្យ than ណានៅក្នុងឧទាហរណ៍អញ្ចឹងនេះ more យើងដាក់ more មកយើងថែមវាមកនេះ beautiful ដូចថាវាច្រើនព្យាង្គមិនព្យាង្គឯងមើល beautiful 3 syllable អញ្ចឹងវាចាប់ពី2ឡើងទៅចូលលក្ខខណ្ឌហ្នឹងហើយបាទគេចាប់ពី2ឡើងទៅគឺបានហើយណាដាក់ more មកបាទ more than yours មានថាម្ដាយរបស់ខ្ញុំហ្នឹងគឺស្អាតជាងម្ដាយរបស់អ្នកឃើញទេប្រៀបធៀបបញ្ជាក់ដដែលអញ្ចឹងថា comparative គឺបញ្ជាក់គឺប្រើប្រាស់ដើម្បីប្រៀបធៀបរវាងមនុស្ស2នាក់វត្ថុ2ណាបាទ Dara is the most handsome man in his workplace បាទឃើញទេនេះ handsome adjective handsome ប៉ុន្តែយើងប្រើ most ដោយសារតែយើងចង់ប្រៀបធៀបតារាហ្នឹងនៅក្នុងមនុស្សទាំងឡាយនៅក្នុងកន្លែងការងាររបស់គាត់ហ្នឹងឃើញថាគាត់អសង្ហាជាងគេបង្អស់បាទក្នុងចំណោមអញ្ចឹងឃើញហើយគឺយើងប្រើពាក្យ the ហើយនេះ most បើចឹងមើល handsome ប្រហែលព្យាង្គហើយ2ព្យាង្គបាទអញ្ចឹងចូលលក្ខខណ្ឌហ្នឹងហើយបាទអញ្ចឹងខ្ញុំបកជូនណាគេថាតារាគឺជាមនុស្សប្រុសនេះបុកមែននេះមនុស្សប្រុសដែលសង្ហា
បំផុតណានៅក្នុងកន្លែងការងារធ្វើការរបស់គាត់គេឧទាហរណ៍បន្តមកទៀត It is the most modern country in the world បាទឃើញ modern គឺ two syllable ពីរព្យាង្គដែរហើយយើងចង់ប្រៀបធៀបវានៅក្នុងកម្រិត superlative គឺយើងប្រើពាក្យ the most យើងវាគឺជាវានេះបកវាមក is គឺជាមកបក country នេះគឺជាប្រទេសណាគឺជាប្រទេស country បរិបទប្រទេសនេះទំនើបបំផុតនៅក្នុងពិភពលោកបាទអញ្ចឹងប្រៀបធៀបប្រទេសមួយក្នុងចំណោមប្រទេសទាំងឡាយក្នុងពិភពលោក It is the most boring movie in this year បាទអញ្ចឹង boring two syllable adjective ណាយើងប្រើនៅក្នុង superlative គឺប្រើជាមួយនឹង most អញ្ចឹងវាគឺជានេះ it is វាគឺជាមកជាបក movie នេះគឺជាខ្សែភាពយន្តដែលធុញទ្រាន់បំផុតបាទនៅក្នុងឆ្នាំនេះអញ្ចឹងប្រៀបធៀបខ្សែភាពយន្តទាំងឡាយក្នុងមួយក្នុងចំណោមខ្សែភាពយន្តដទៃទៀតក្នុងឆ្នាំហ្នឹងគឺថាខ្សែភាពយន្តមួយនេះគឺគួរឲ្យធុញណាគឺមើលអត់ចង់មើលតែម្ដងណាអត់ interesting ទេ My students are more polite than yours មានសិស្សរបស់ខ្ញុំនឹងគឺគួរសមជាងសិស្សរបស់អ្នកណាអញ្ចឹង polite វា two syllable adjective អញ្ចឹងនៅក្នុង comparative យើងប្រើ more ណាហើយនឹង than នេះដើម្បីធៀបសិស្សខ្ញុំជាមួយនឹងសិស្សរបស់អ្នកហ្នឹងហើយណានេះគឺជាការប្រើប្រាស់ទៅលើ two or more syllable adjectives ដែលយើងត្រូវការជាចាំបាច់ណានៅក្នុងការប្រើប្រាស់វានៅក្នុងភាសាអង់គ្លេសដែលតាក់ទងទៅនឹងតម្រូវការរបស់អ្នកគ្នាប្រចាំថ្ងៃណាបាទលោកគ្រូមានប៉ុណ្ណឹងណាចឹងមានសូមអរគុណសូមជម្រាបលាណា